ហើយខ្ញុំសូមនិយាយដោយត្រង់គឺដោយសារតែមានការផុសเพจតាម TikTok អីហ្នឹងទរិនមានមកដែរយុទ្ធភូមិភាគទី5អត់បានមកអារឿងសពៅលូនហ្នឹងរឿងអីយើងទៅទៅទៅកាយដីដាក់ធ្វើជាទំនប់ណាហើយអត់សួរដល់នាយករដ្ឋមន្ត្រីទេណាអត់សួរដល់នាយករដ្ឋមន្ត្រីអាហ្នឹងជាការបកហេតុជាការបកហេតុណានាយករដ្ឋមន្ត្រីបានស្ដីបន្ទោសយ៉ាងខ្លាំងណាខ្ញុំក៏បានដឹងតាមរយៈដែលសារខាងនាយករដ្ឋមន្ត្រីដាក់មកឲ្យខ្ញុំទេខ្ញុំថាអាធុនហ្នឹងគឺជាធុនគ្រោះថ្នាក់នេះជាការបកហេតុរឿងថៃបិទទួលដែនគឺបិទទៅកុំទៅរវល់ចង់បិទ500ឆ្នាំទៀតបិទទៅមិនចាំបាច់និយាយច្រើនទេមិនចាំបាច់និយាយច្រើនទេហេតុអីបានយើងទៅកាយដីដាក់លើផ្លូវណាថាកុំឲ្យគេនិយាយពីរឿងបិទមិនបិទអត់ទេរឿងនេះគឺជារឿងខុសដែលมันអាចធ្វើទៅរួចទេមិនអាចធ្វើទៅរួចព្រំដែនកម្ពុជាថៃត្រង់គាត់បើកឬក៏បិទព្រោះនាយករដ្ឋមន្ត្រីរបស់គាត់ពេលឃោសនាបោះឆ្នោតគាត់និយាយថាអ្នកណាបើកព្រំដែនគឺឆ្កែអញ្ចឹងកុំរងចាំកុំរងចាំឲ្យសោះហើយយើងខ្ញុំបានឆ្លើយតបប្រហែលដងហើយអ្នកឯងចង់បិទក៏បិទទៅបិទ100ឆ្នាំឬ500ឆ្នាំទៀតក៏បិទទៅហើយយើងចាំបាច់ទៅធ្វើស្អីគាត់បើកគាត់ចង់បើកទៅបើចង់បិទគឺបិទទៅអាហ្នឹងរឿងរបស់គាត់យើងអត់មានការចាំបាច់ទៅធ្វើអីទៅជីកដីអីដាក់ទេអញ្ចឹងសូមអ្នកលេង TikTok ទាំងឡាយកុំភ័ន្តច្រឡំអាធ្វើបែបនេះមកក្រន់តែអ្នកលេង TikTok ថាធ្វើអញ្ចឹងបានត្រឹមត្រូវអានេះខុសហើយខុសទាំងអាអ្នកយកដីទៅដាក់ខុសទាំងអាអ្នកដែលតសើថាយកដីទៅដាក់ហ្នឹងត្រឹមត្រូវមិនមែនត្រឹមត្រូវទេខ្ញុំនិយាយដោយត្រង់ហ្មងនិយាយដោយត្រង់ថ្ងៃហ្នឹងខាងយើងក៏ក៏ត្រៀមបំរុងថាខាងគេវាយមកលើយើងខាងគេក៏ត្រៀមបំរុងថាយើងវាយទៅលើគេដោយសារយើងមានវិធានការអញ្ចឹងណាអាហ្នឹងមកពីស្អីណាអញ្ចឹងចាំទៅដល់ភូមិភាគ5ចាំខ្ញុំនឹងនិយាយអំពីបញ្ហាហ្នឹងអត់មានទេណាព្រំដែនមានតែនាយករដ្ឋមន្ត្រីទេមានតែនាយករដ្ឋមន្ត្រីទេណែឯងមិនអាចឲ្យអ្នកថ្នាក់ខេត្តថ្នាក់ស្អីនាំគ្នាទៅធ្វើស្អីកែស្ថានភាពនៅទួលដែនគឺអត់ទេអត់ទេខ្ញុំសូមប្រដៅមន្ត្រីរបស់យើងទាំងរដ្ឋបាលទាំងកម្លាំងប្រាវុធបើទោះបីថាមិនមែនមិនមែនចាត់ទុកថាមិនមែនសិទ្ធិអំណាចរបស់ខ្ញុំមិនក៏មិនត្រូវដែរព្រោះខ្ញុំក៏ជាព្រះរាជតំណាងរបស់ព្រះមហាក្សត្រធ្វើការជាមួយនឹងរដ្ឋាភិបាលលើបញ្ហាកម្លាំងប្រាវុធហើយនៅក្នុងរយៈពេលកន្លងទៅខ្ញុំក៏នៅតែបន្តការងារនោះបន្តការងារ។